នៅទីលានប្រណាំងរថយន្ត Formula 1ស្ថិតនៅក្នុងភូមិសាស្ត្រសង្កាត់កម្ពូលខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានរៀបចំការប្រណាំងរថយន្ត Go Kart ដណ្ដើមពានរង្វាន់ Cambodia Gating Circuit ប្រចាំឆ្នាំ2017នៅក្នុងសប្តាហ៍ទី1ការប្រកួតនេះប្រព្រឹត្តទៅរយៈពេល3សប្តាហ៍ហើយក្នុងសប្តាហ៍នេះមួយទៅមួយកីឡាករត្រូវប្រណាំងចំនួន4វគ្គគឺវគ្គទី1និងវគ្គទី2ប្រណាំងចំនួន12ជុំខណៈដែលវគ្គទី3គឺមានចម្ងាយចំនួន15ជុំហើយវគ្គទី4គឺមាន18ជុំក្នុងមួយជុំគឺមានចម្ងាយ980ម៉ែត្រនៅក្នុងសប្តាហ៍ទី1កីឡាករត្រូវប្រកួតប្រជែងដោយការសន្សំពិន្ទុដើម្បីបូកចូលរួមគ្នានិងឈានទៅដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងវគ្គផ្ដាច់ព្រាត់តែម្ដងសូមបញ្ជាក់ផងដែរថាការប្រកួតនេះមានកីឡាករចម្រុះជាតិសាសចំនួន16រូបចូលរួមប្រកួតប្រជែងហើយសម្រាប់អ្នករៀបចំការប្រកួតខាងលើបានលើកឡើងថាសម្រាប់សប្តាហ៍ទី2និងទី3កីឡាករចំណូលថ្មីក៏អាចមានឱកាសក្នុងការចូលរួមប្រកួតបានដែរនេះគឺជាការប្រកួត Go Kart ដណ្ដើមពានរង្វាន់ Cambodia Gating Circuit លើកដំបូងក្នុងគោលបំណងគៀងកក្រុមកីឡាករដែលមានបទពិសោធន៍ក៏ដូចជាមិនទាន់មានបទពិសោធន៍ឲ្យចូលរួមការប្រណាំងរថយន្តមួយនេះគណៈដែលក៏ចង់លើកស្ទួយវិស័យកីឡានៅក្នុងប្រទេសកម្ពុជាផងដែរ